បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមធ្វើការ review អំពីរថយន្ត Aion V Luxury មួយគ្រឿងណាreview ពីខ្មែរយ៉ាងទៅនេះខ្ញុំ showroom បាត់ដំបងណាអញ្ចឹងយើងអាចមើលបានមកពណ៌នេះគឺពណ៌ខ្មៅបងប្អូនណាស្អាតមែនទែនរថយន្តនេះគឺនាំចូលដោយ AH Auto ហើយគឺជាប្រភេទ Aion V Luxury ដែលយើងសាកមកពេញយើងអាចជិះបានរហូតដល់650គីឡូម៉ែត្រឆាចម្ដងណាហើយទំហំអាគុយរបស់គេហ្នឹងគឺ75.3បងប្អូនណាសាកមកពេញយើងគុណមើលតាមនឹងបានមួយភ្លើងយើងនៅផ្ទះ1គីឡូ1000ឬក៏6 700ឯងយើងអាចគិតតាមនឹងបានហើយប្រភេទឡាននេះ sensor របស់គេគឺមាន4គ្រាប់មុខក្រោយអញ្ចឹងណាហើយខាងមុខនេះយើងមាន radar នេះមួយកាមេរ៉ានេះហើយនិងកាមេរ៉ានៅខាងនេះមួយទៀតអញ្ចឹងដើម្បី active ចេញជាដូចថាការចាប់ហ្វ្រាំង auto ចាប់កន្លងផ្លូវឯផ្សេងៗអញ្ចឹងបងប្អូនណាហើយយើងមើលផ្នែក design ខាងមុខនេះគឺស្រស់ស្អាតបងប្អូនណាមើលគេមានជ្រីមានអីពួកគេស្អាតតែម្ដងហើយប្រភេទភ្លើងនេះគឺប្រភេទ intelligent high beam ទៀតតម្លាក់តម្លើង phare code auto បងប្អូនណាហើយប្រើប្រភេទភ្លើង LED ខាងក្នុងភ្លឺច្បាស់ល្អហើយមានប្រភេទ running time daylight នេះទៀតបងប្អូនណាអែមស្អាតហើយពណ៌ខ្មៅនេះមើលទៅស្អាតមែនទែនបងប្អូនណាស្អាតហើយមើលជ្រីគេបងប្អូនមើលអាចមើលបានខ្មៅនេះខ្មៅក្រឹបបងប្អូនណាយើងអត់មានថាយើងដើរមកចិត្តគឺបែកពណ៌ចេញពណ៌ផ្សេងទេអត់មានទេបងប្អូនហើយនេះគឺស៊េរីឆ្នាំ2025បងប្អូនណាស្អាតមែនទែនចឹងយើងចូលមកដល់កង់រថយន្តនេះវិញម្ដងប្រភេទកង់រថយន្តនេះយើងធ្វើឡើងអំពីអាលុយមីញ៉ូមអាឡយបងប្អូនណាការពារដូចថាភាពច្រេះភាពអីផ្សេងៗហើយការពារកម្ដៅអីហើយធន់រឹងមាំប្រភេទអាលុយមីញ៉ូមអាឡយនេះបងប្អូនណាហើយទំហំកង់របស់យើងគឺ19អ៊ីងបាទបងប្អូនមើលទៅស្អាតមែនទែនអឺ design មកពីរពណ៌បងប្អូនណាពណ៌ប្រាក់លីពណ៌ខ្មៅ two tone បងប្អូនណាស្អាតស្អាតមែនទែនហើយយើងចូលមកដល់កញ្ចក់បងប្អូនណាកញ្ចក់នេះគឺក៏ស្រស់ស្អាតដែរកញ្ចក់នេះយើង design មកមានឆ្នូតដូចថាសញ្ញោបងប្អូនណានេះស្នូតឆ្នូតសញ្ញោហើយមាន blind spot មាន memory ផ្សេងៗមានន័យថានៅពេលដែលបងប្អូនធ្លាប់កំណត់វាឲ្យដូចថាកញ្ចក់យើងរដងយើងសេរីដៃតែពពួកឡានទំនើបទំនើបគឺវាសេរីនៅក្នុងនឹងបានអញ្ចឹងយើងគ្រាន់តែបើកមកលើក្រោយគឺវាចងចាំដូចថាយើងធ្លាប់សេរីវាប៉ុណ្ណាវាមកវានៅប៉ុណ្្នឹងទៀតអញ្ចឹងបងប្អូនណាវាចងចាំឲ្យយើងតែម្ដងហើយយើងមាន blind spot មានអីនេះគេថាក្តោប auto អីផ្សេងៗពេលយើង lock វាអញ្ចឹងណាយើងក្តោបទៅប្រភេទកញ្ចក់ auto បងប្អូនខាងក្រោមនេះយើងមានកាមេរ៉ាមួយគ្រាប់ដែរសម្រាប់អឺអឺ active ជាមួយមុខងារ door warning អីផ្សេងៗយើងបើកទ្វារទៅវាបកាយើងមុនយើងប្រាប់មុនថាមានអ្នកមកពីក្រោយផ្សេងៗអញ្ចឹងណា blind spot អីចឹងទៅបាទស្រស់ស្អាតបងប្អូនណារថយន្តមួយគ្រឿងនេះហើយប្រភេទដៃទ្វារបងប្អូនណាគេធ្វើប្រភេទលាក់ flush door នេះស្អាតហ្នឹងបងប្អូនណាជាមួយខ្ញុំ unlock ឲ្យមើលមួយវា lock មកហ្មងនេះស្អាតបងប្អូនណានេះចក់មើលបងប្អូនវាពលាមកតែម្ដងស្អាតអញ្ចឹងយើងមើលខាងក្រៅអស់សិនចាំមើលយើងចូលទៅខាងក្នុងបាទខាងក្រោយនេះយើង design ចេញមកប្រភេទដូចថា stop អូខេនេះកញ្ញាំ dinosaur បងប្អូនណាស្អាតបងប្អូនមើលទៅវារៀងវាប្លែកបងប្អូន4ឆ្នូតទេមើលទៅវានឹងប្លែកវាជិះមកវាកាចដែរអញ្ចឹងណាហើយមាន design កន្លែងនេះដូចប្រភេទឡានប៉ុណ្ណឹងអីចឹងទៅហើយខាងក្រោយនេះយើងដូចថាប្រភេទ ក្លុប auto បងប្អូនណានេះបងប្អូន ក្លុប auto អញ្ចឹងចុចតែមួយមកគឺវាបើកឲ្យយើង auto ហ្មងហើយយើងអាចបញ្ជាបើកតាមសោក៏បានតាមក្នុងអេក្រង់នៅក្នុងឡានក៏បានឬក៏ដើរបញ្ចុចចេះក៏បានបងប្អូនហើយវាមានមុខងារមួយទៀតដល់ពេលយើងបើកវាទៅអឺយើងឈរចិត្តនឹងប្រហែលជាប្រហែលវិនាទីគឺវាបើកខ្លួនវាហ្មងអញ្ចឹងណាបងប្អូនហើយប្រភេទ Aion របស់យើងនេះគឺយើងមានកង់សកួរបងប្អូនណាកង់សកួរនេះបងប្អូនមានកង់សកួរមួយទៀតហើយប្រដាប់បដារបស់វាអញ្ចឹងទៅមក set របស់វាហើយខាងក្រោយនេះដាក់បាន400លីត្រជាងដែរបងប្អូនណាទំហំខាងក្រោយនេះ400លីត្រជាងដែរហើយប្រភេទក្លុបខាងលើនេះគឺយើងមានការពារដូចគ្នាណានៅពេលដែលយើងចុចតម្លាក់វាមកវិញឧទាហរណ៍វាចំនឹងកណាត់ឬក៏ចំមនុស្សអីផ្សេងៗគឺវាអត់នេះទេគឺវាអត់បិទទេគឺវាឡើងទៅវិញការពារបាទងាយស្រួលអញ្ចឹងយើងមើលមកខាងក្រោមនេះនេះ sensor គេបងប្អូនណា4គ្រាប់នៅខាងក្រោយនេះហើយមានកាមេរ៉ាដែរកាមេរ៉ា ទុកពេលមានឧបសគ្គនៅខាងក្រោយអីគឺវាស្រួលប្រាប់យើងបងណានេះកាមេរ៉ានេះនេះនេះកាមេរ៉ាអូខេស្អាតអញ្ចឹងយើងចូលទៅខាងក្នុងហ្មងបងប្អូនអឺមុនចូលដល់ខាងនេះនេះយើងចូលនៅចិត្តគឺវាអាឡោះតែម្ដងបងប្អូនណាមុនចូលដល់ខាងមុខយើងមកខាងក្រោយសិនណាចង់ដឹងព្រោះឡានយើងមានពីរប្រភេទអ្នកជិះគឺមួយតកុងហើយមួយទៀតសមាជិកគ្រួសារយើងអញ្ចឹងបងប្អូនមើលចុះស្បែកពួកគេស្អាតបងប្អូនណាខាងក្រៅពណ៌ខ្មៅតែខាងក្នុងនេះគេធ្វើរបៀបពណ៌ការ៉ុតស្អាតមែនទែនវាចេញមកវាអត់អត់អត់អាប់ពេកទេមើលមកវាឆ្លោះបើយើងដាក់ពណ៌រាងកម្ៅកម្ៅទៀតវាអត់សូវស្អាតទេអញ្ចឹងបងប្អូនអាចមើលបាន design ពួកគេខ្ញុំថតរាងចិត្តតិចបងប្អូនមើលសាច់ធ្នេដេពួកគេផ្សេងៗស្បែកបងប្អូនណាប្រភេទស្បែកតែម្ដងស្អាតហើយប្រភេទខាងក្រោយនេះបងប្អូនមើលទៅមានទូទឹកកកទៀតហើយកៅអីនេះគឺយើងអាចបត់បានបងប្អូនណាអាចបត់បានប្រហែលជា143ដឺក្រេហ្នឹងទៅក្រោយទីទៀតហើយមាននេះសម្រាប់យើងដាក់ដៃកដាលអីផ្សេងៗបាទយើងដាក់មកអាចដាក់កែវទឹកអីផ្សេងៗទៅហើយកដាលនេះគឺយើងមានប្រភេទសម្រាប់ឲ្យយើងដាក់ក្បាលដូចគ្នាបើយើងអត់ដាក់ហ្នឹងអាចស្រាកបានខាងក្រោយនេះធំទលាយបងប្អូនណាធំទលាយមែនទែនហើយកៅអីខាងក្រោយក្រោយអាកៅអីដែលអង្គុយចិត្តតកង់ហ្នឹងវាមានអឺដូចថាតុកមួយសម្រាប់ឲ្យយើងដាក់ហូបបាយឬក៏ដាក់ laptop អីផ្សេងៗបានអញ្ចឹងណាហើយចំហៀងនេះគឺយើងមានអឺទូទឹកកកមួយបងប្អូនណាទូទឹកកកនេះមិនមែនដាក់ត្រឹមតែឲ្យដូចថាកកត្រជាក់ទេគឺវាអាចកម្ដៅបានទេបងប្អូនទី1យើងអាចធ្វើឲ្យវាត្រជាក់ទី2យើងអាចធ្វើឲ្យវាកកទី3គឺយើងអាចកម្ដៅវាកម្ដៅហ្នឹងកម្ដៅបានរហូតដល់50អង្សាបងប្អូនណា50អង្សានេះបើកមកយើងបងអញ្ចឹងនេះកន្លែងនេះកម្ដៅយើងអាចបោកដកមកនេះបានត្រឹម50ហ្នឹងទេបងណាបាទហើយអឺបើយើងចង់អឺនេះតិចបោកឡើងចឹងទៅតែនេះអស់ដកត្រឹម0ហ្នឹងឯងបើយើងចង់ឲ្យកកយកមុខងារកកមកនេះបានត្រឹមដក15បើយើងប្រើអត់ប្រើទេយើងអាចបិទចោលបានមានដូច USB មួយសម្រាប់អ្នកក្រោយបាទហើយកៅអីក្រោយនេះអាចដាក់អីវ៉ាន់នេះបានផ្សេងៗទៀតហើយយ៉ាងសិនតិចគឺយើង design យ៉ាងនេះវិញបងប្អូនណាចិត្តដៃទ្វារនេះបងប្អូនមើលឃើញទេចិត្តដៃទ្វារហ្នឹងបងហើយខាងនោះក៏អញ្ចឹងដែរនេះជាប់អត់នោះអញ្ចឹងអ្នកក្រោយនេះគឺអែមបងប្អូនណាអែមស្អាតទទួលយកបានបាទអញ្ចឹងយើងចូលទៅមើលខាងមុខម្ដងដល់រឿងខ្លាំង Yes នេះបងប្អូនណាមើលខាងក្នុងវាអូជាតិណាស់ប្រភេទឡានអគ្គិសនីនេះគឺអឺតម្លៃប្រហែលជា30000ជាងប៉ុណ្ណេះទូយកបានណាបងប្អូនវាច្រើនវាឲ្យយើងច្រើនទេទូទឹកកកមួយហ្នឹងវាចង់ច្រើនហើយឡាន10 20ម៉ឺនខ្លះអត់មានផងអញ្ចឹងបងប្អូនអាចមើលបាននេះដៃទ្វារគេ design ផ្សេងៗនេះស្អាតណាបាទហើយ speaker អីផ្សេងៗមាននេះបងប្អូនបាទនេះជាកូដរបស់គេហើយយើងមានអេក្រង់2បងប្អូនណាអានេះបងអេក្រង់បង្ហាញអំពីព័ត៌មានពេលការបើកបរហើយក៏ដូចជាអេក្រង់បង្ហាញឧទាហរណ៍យើងសម្រាប់កំណត់អីផ្សេងផ្សេងគឺនៅនោះទំហំ14.6អ៊ីងហើយទូចខាងនេះនេះ8.8ហើយប្រភេទចកោតនេះគឺយើងអាចនេះបានបងប្អូនណាអាចកំណត់វាបានឡើងចុះខ្ពស់ទាបអីចឹងណាបាទហើយប្រភេទចង្កឹះលេខគឺយើង design មកប្រភេទថ្មីបងប្អូនចង្កឹះលេខស៊េរីថ្មីហើយនៅលើចកោតយើងនេះក៏យើងអាចកំណត់អីបានដែរបានទាំងក្រនហ្នឹងបងប្អូនណាបាទយើងអាច call ឬក៏ voice command ឬក៏យើងអាចញ៉ាប៊ូតុង roll roll គឺយើងអាចបន្ថើងបន្លយសលេងយើងដូចថាបឡើងលបឿនទៅយើងដាក់ adaptive cruise control cruise control អញ្ចឹងទៅបានបងណាអែមមែនតើហើយប្រភេទរថយន្តនេះខាងមុខនេះគឺកៅអី auto ទាំងអស់បងប្អូនណា auto ទាំងអស់តែម្ដងទាំងនិយាយទៅផ្នែកខាងមុខគឺ auto ទាំងអស់តែខាងក្រៅអត់អត់ auto ទេបងប្អូននេះបងប្អូនណានេះមើលបានហើយកៅអីខាងជួរខាងមុខយើងនេះគឺយើងមានប្រភេទចូលទៅខាងក្នុងហ្មងបងប្អូនបាទអឺយើងមានក្តៅត្រជាក់បងប្អូនណាមុខងារក្តៅត្រជាក់អីផ្សេងៗមានសឹងទាំងអស់សូមបិទចិនត្រជាក់ទីសិនអឺនេះបងប្អូនណានេះយើងអាចសេរីបានហើយវាមាន memory seat ទៀតណាបងប្អូនណាកៅអីនេះវាមាន welcome seat មាន memory seat យ៉ាយើងអាចកំណត់បាន memory seat មានន័យថាដូចថាយើងឡើងមកយើងធ្លាប់សេរីប៉ុណ្ណេះវាត្រូវជើងយើងស្រួលទី2យើងអាចកំណត់ពេលយើងចង់គេងយើងចុចទៅកន្លែងនោះមួយគឺវាផ្ដេកទៅឲ្យយើងតែម្ដងទី3សម្រាប់ប្រពន្ធយើងអីផ្សេងផ្សេងអញ្ចឹងទៅបានហើយអានេះសម្រាប់កែខាងកៅអីដែលចិត្តតកងអីចឹងទៅចូលមកដល់កន្លែងនេះយើងអាចកំណត់ដូចថាកញ្ចក់កញ្ចក់យើងអាចកំណត់សេរីអីផ្សេងផ្សេងដូចខ្ញុំប្រាប់នៅខាងដើមអញ្ចឹងណាអាចសេរីទៅដល់ពេលថ្ងៃក្រោយយើងឡើងមកគឺវា auto ជាប់នៅនឹងហ្មងហើយយើងមានកៅអីក្តៅតិចហ្មងណាក្តៅតិចអញ្ចឹងចង់ក្តៅក៏បានតិចក៏បាន auto ក៏បានដែរបាទហើយជាពិសេសមានកៅអីម៉ាសាទៀតបងប្អូនណាប្រាម៉ាសាបាន3កម្រិតហើយនឹងម៉ាសាបាន5កន្លែងអញ្ចឹងមានទាំងសងខាងកៅអីជួរមុខនេះទាំងអ្នកតកងគយចិត្តតកងនេះគឺបានទាំងអស់ចឹងចំណេញបងប្អូនណា option ខ្ពស់មែនទែនបាទហើយនេះគឺយើងអាចសេរីបានបិទបើកអឺកញ្ចក់ហើយក្លុបខាងក្រោយ sunset ខាងលើនេះគឺយើងអាចបើកបានទាំងអស់នេះបាទនេះយើងបញ្ជាតាមសំឡេងក៏បានដែរបងប្អូនបាទនេះបើកបានទាំងអស់តែម្ដងអញ្ចឹងវាអែមដែរហើយចុច lock window អីគឺនៅនេះទាំងអស់ហ្មងបាទហើយចូលមកដល់ភ្លើងម្ដងភ្លើងគឺយើងដូចនឹងយើងប្រើមានតម្លាក់តម្លើង file code auto ambient light អីផ្សេងៗនេះបងប្អូនអាចកំណត់បានបាទ ambient light ដាក់ភ្លើងឲ្យវារៀងភ្លឺតិចចឹងណាបងប្អូននេះនេះតែពេលថ្ងៃយើងមើលអត់សូវឃើញទេតយប់ហើយយើងអាចរើសពណ៌បានច្រើនពណ៌មែនទែនហើយអឺអានេះយើងមានដូចថាមុខងារពេលដែលយើងបិទប្រឈប់ឡានហើយហ្នឹងវា delay យើង30 second សិនអត់តន់បិទភ្លើងទេឲ្យយើងរកកូនសោផ្សេងផ្សេងបានទៀតចឹងណាបាទស្រួលបងហើយអានេះអឺកំណត់កម្ពស់ភ្លើងចឹងទៅឡាននេះគឺមានមុខងារជំនួយការបើកបរច្រើនបងប្អូនហើយប្រព័ន្ធសុវត្ថិភាពវាក៏ច្រើនដែរដូចនេះចឹងនេះមាន forward glancing នឹងតាក់ទងនឹងផ្ដល់ដំណឹងឧបសគ្គនៅខាងមុខអីឲ្យវាជួយចាប់ប្រាំងឲ្យយើងក៏បានហើយយើងអាចកំណត់បានចិត្តឆ្ងាយអីចឹងទៅឬក៏យើងបិទវាតែម្ដងក៏បានដែរចឹងណាអ្នកខ្លះក៏អត់ចូលចិត្តគាត់អាចបិទបានហើយយើងមានផ្ដល់ដំណឹងប្រែខាងក្រោយពេលដែលមានឧបសគ្គអីផ្សេងវាប្រាប់យើងហើយរត់កាត់អឺដូចថាខ្នល់អីផ្សេងហើយមាន blind spot ដល់ពេលយើងមើលកញ្ចក់អត់ឃើញឧទាហរណ៍ថាចេះបងប្អូនមើលកញ្ចក់អត់ឃើញទេប៉ុន្តែវា detect កាមេរ៉ាហ្នឹងឃើញមាននៅខាងក្រោយហ្នឹងវា load អាកន្លែងនេះនេះបងប្អូនឃើញអារូបទូរស័ព្ទទូចទូចហ្នឹងអត់វា load ឯងលឿងលឿងជាមានន័យថានៅខាងក្រោយឡានយើងគឺមានឧបសគ្គអីមួយអាចរថយន្តម៉ូតូក៏លម៉កអីចឹងទៅតែយើងមើលអត់ឃើញខ្លាចយើងឡើងវ៉ាទៅវាពិបាកចឹងណាអានេះ door warning តាក់ទងនឹងយើងបើកមុនយើងបើកទ្វារមានឧបសគ្គអីក៏វា load ឲ្យយើងឃើញដែរចឹងណាបាទហើយអានេះតាក់ទងនឹងចាប់កន្លងផ្លូវបងប្អូនណា lane departure assist អញ្ចឹងបើយើងជិះលើកន្លងផ្លូវផ្សេងៗវាអាច alert ប្រាប់យើងឬក៏វាជួយបត់ចកូតមកវិញឲ្យយើងជិះត្រូវកន្លងអីផ្សេងៗអញ្ចឹងបងណាបាទយើងអាចកំណត់ speed កុំឲ្យយើងជិះលឿនពេកក៏បានតែយើងបើអត់នេះយើងអាចបិទចោលក៏បានដែរបាទអញ្ចឹងយើងចូលមកដល់ប្រភេទអឺជំរើសបើកបរអញ្ចឹងយើងអាចមាន driving mode បងប្អូនណាអាចមាន comfort sport ហើយនិង power save វិញអញ្ចឹងទៅភាគច្រើនយើងបើកក្នុងក្រុងយើងបើកតែ comfort ទេបើយើងឡើងផ្លូវ highway អីចង់លឿនបន្តិចស្ទុះជាងនឹងបន្តិចជន់ឡើងជន់ឡើងគឺដាក់ sport អញ្ចឹងទៅហើយបើយើងចិត្តអស់ថ្មអាចដាក់ power save ទៅដើម្បីវាជួយសំចៃថ្មយើងមកវិញផងបងប្អូនណាបាទវាទាញថ្មមកឲ្យយើងវិញហើយក្រៅពីហ្នឹងក៏យើងអាច set schedule ដើម្បីយើងដូចថាយើងដាក់សាកទៀងម៉ោងឲ្យតែម៉ោងប៉ុណ្ណេះប៉ុណ្ណេះយើងដាក់សាកអីចឹងណាអាចនេះបានហើយអាចកំណត់បានថាយើងសាកប្រហែលម៉ោងឈប់ឲ្យវាចូលអីក៏បានដែរបាទហើយនេះយើងបិទកុំឲ្យមុខងារដែលយើងបើកមួយឧទាហរណ៍ថាពេលដែលយើងសាកអឺបងប្អូនដាក់សាកទៅយើងយកអាកាភ្លើងទៅញុកចំមកកន្លែងរុនសាកវាអញ្ចឹងយើងបើកអាហ្នឹងទៅកុំឲ្យគេដកអាកាភ្លើងនឹងបានបងប្អូនណាពេលខ្លះយើងដកគេដកយកដាក់ឡានគេឬក៏ដកអត់បានចូលយើងអង្គុយចាំអត់ប្រយោជន៍អញ្ចឹងណាបាទហើយឡាននេះគឺយើងអាចទាញភ្លើងមកប្រើនៅក្រៅបានដូចគ្នាបងប្អូនណានេះអឺឧទាហរណ៍ថាជាក់ស្ដែងឡាននេះវានៅសល់ប្រហែលជាខ្ទង់70%អញ្ចឹងចុះអញ្ចឹងបើសិនជាបងប្អូនចង់ប្រើថាអេយើងកំណត់ប្រើថាត្រឹម40%ពី70មក40%គឺឈប់ឲ្យប្រើមុខងារនៅយើងអាចកំណត់បានទៀតហើយវា estimate គីឡូយើងថាតើយើងអឺអឺ នៅ40%ជិះបានប្រហែលគីឡូទៀតបាទបងប្អូនណាអញ្ចឹងចូលមកបន្ថែមទៀត chasing នេះយើងមានប្រព័ន្ធសុវត្ថិភាពដូចជា ESP ហើយប្រព័ន្ធចុះចំណោតមាន auto hold មានហ្វ្រាំងដៃអេឡិចត្រូនិកអីគឺមានទាំងអស់បងប្អូនអានេះតើយើងជន់ប្រឆេះបងប្អូនណាហើយពេលយើងសដោងអីផ្សេងៗក៏អាចបានដូចគ្នាដែរហើយខាងក្រោមនេះគឺយើងអាចកំណត់បានដូចគ្នាអឺអ្នកខ្លះគាត់ចង់បានដូចថាចកោតរៀងតឹងអញ្ចឹងទៅយើងដាក់ sport ដែរឬក៏បើយើងធម្មតាដាក់ comfort ធម្មតាទេឬក៏ចន់ប្រាំងអត់អានេះស្តង់ដាប៉ុន្តែមួយទៀតគាត់ថាចន់ប្រាំងរៀងស៊ីតិចដាក់ sport ក៏បានដែរបាទហើយនេះមុខងារផ្សេងផ្សេងទៀតដែលយើងអាចកំណត់បាននៅកន្លែងនេះយើងអាចកំណត់លើដៃរថយន្តនេះផ្សេងផ្សេងអញ្ចឹងណាអូអធិស្ឋានខ្ញុំចូលនៅក្នុងនេះនេះតិចប៉ុន្តែវានិយាយទៅបញ្ជាក់ថាឡាននេះគឺវាមានមុខងាររៀងច្រើនបងប្អូនណាច្រើនដោយអានេះយើងជិះឡើងចាប់ពី20គីឡូម៉ែត្រឡើងលើទៅគឺយើងឲ្យវា lock auto ហើយយើងអាចពេលដែលយើងឈប់គឺវា unlock ដាក់សពេហើយគឺវា unlock ទ្វារឲ្យយើងតែម្ដងហើយដល់ពេលយើងឈរចិត្ត smart key មិញគឺវា unlock អីផ្សេងៗគឺនេះយើងអាចកំណត់ឯនេះបានសូម្បី tailgate ខាងក្រោយនេះនេះក្លុបក្រោយនេះបើយើងគ្រីសកន្លែងនេះយើងឈរចិត្តតែមួយផ្លេតគឺវាបើកក្លុបឲ្យយើង auto ហ្មងបងណាបាទហើយនៅមានមុខងារច្រើនទៀតបងប្អូនច្រើនកំណត់ទូទឹកកកមកអីនេះ wireless charge ទូរស័ព្ទទូរស័ព្ទនេះកន្លែងនេះណាសាកទូរស័ព្ទកន្លែងនេះអីបានហើយមានកន្លែងដាក់ដបទឹកអីកន្លែងនេះទូទឹកកកមិញភ្លេចបើកឲ្យបងប្អូនមើលទៀតបាទនេះបងប្អូនទូទឹកកកគេបាទអែមណាប៉ុណ្ណេះតម្លៃ30000ជាងបងប្អូន30000ជាងឯងមើលសាកតេស្តមួយ Smart assistant person, okay. Hello, I'm baby. Listening. Okay. I'm here. Close. Sorry, I didn't hear you clearly. I'll quit. Again. Hello, baby. Hello, baby. I'm here. Close sunset. Sorry, I didn't hear you clearly. Close Please say sunset. That again. I'll quit. វាអត់តន់នេះ I'm listening. Close Sorry, sunset. I didn't hear you clearly. I'll quit. I'm here. Close sunset. Okay, sunshades is វាអត់ turned តន់នេះ off. មិញខ្ញុំទៅមកដាក់ permit វាមិញអូ Please open the navigation app before trying. Sorry, I didn't hear you clearly. Please say that again. បាទអញ្ចឹងអឺយើងមានមុខងារច្រើនបងណាដូចអឺប្រភេទនេះអីគឺយើងអាចមានកាមេរ៉ាមើល 3D មាន wide angle អីមានសឹងទាំងអស់ណាបងណាមានច្រើនមុខងារហើយកាមេរ៉ាមើលបានច្រើនហើយមានស្អំកញ្ចក់អីផ្សេងៗកម្ដៅកញ្ចក់ពេលវាចុះអាប់អីចឹងណាបាទមាន rest room ឲ្យយើងចង់សារៈអីផ្សេងៗយើងអាចចូលមកកន្លែងនេះទៅបាទបានដូចគ្នាស៊ីថ្មតិចអញ្ចឹងតម្លៃប៉ុណ្ណឹងវាអត់ពិបាកទេបងប្អូនវាបានរៀងក្រាន់ដែរអាចភ្ជាប់ Apple CarPlay ដោយមិនបាច់ដោតខ្សែអញ្ចឹងណាហើយទទួលបានរថយន្តមួយដែលគុណភាពល្អអូខ្ញុំភ្លេចប្រាប់បងប្អូនណានេះខាងនេះមានកាមេរ៉ាសុវត្ថិភាពដែរអានេះសម្រាប់ពេលដែលដូចថាយើងជិះទៅយើងស្វឹងស្រាយើងអត់ focus អីផ្សេងៗគឺវា alert ប្រាប់យើងកាមេរ៉ានេះចាប់យើងដើម្បីសុវត្ថិភាពយើងហើយម៉ាស៊ីនត្រជាក់បងប្អូនណាម៉ាស៊ីនត្រជាក់យើងបងប្អូនមើលមានរុន2មួយនេះសម្រាប់តកងនេះអានេះយ៉ាងនេះគឺយើងអាចកំណត់បានណាជាមួយបើកឲ្យមើលតិចនេះអានេះអឺខាងនេះសម្រាប់ខាងតកងអានេះសម្រាប់ខាងអ្នកអង្គុយចិត្តតកងយើងយើងអាចកំណត់បានពីរផ្សេងគ្នាខាងនេះក៏អត់ចង់ត្រជាក់គាត់អាចដាក់ក្តៅបានខាងនេះចង់ត្រជាក់អាចកំណត់ផ្សេងបានងាយស្រួលបងប្អូនណាចឹងมันមានអីច្រើនទៀតទេបងប្អូនបាទអានេះ speaker Adigo ពួកគេចឹងទៅចឹងបងប្អូនមានចម្ងល់អីផ្សេងផ្សេងអាចតាក់ទងមកតាមលេខទូរស័ព្ទរបស់ខ្ញុំបានអានេះគ្រាន់តែការ review ខ្លីៗមែនទែនហើយដើម្បីទទួលបានបទពិសោធន៍ពេញលេញនៃរថយន្តអគ្គិសនីនេះតើតើយើងមកសាកបងប្អូនណាហើយខ្ញុំជឿថាដល់ពេលបងប្អូនសាកហើយគឺពិបាកទទួលយករឿងជិះឡានសាំងវិញតិចព្រោះវាព្រោះនេះវា smooth ពេកបងប្អូន smooth ឡើងមែនតែនហ្មងហើយសំចៃណាអឺភេទឡានអគ្គិសនីនេះអឺបើយើងគិតមើលទៅដោយប្រភេទនេះយើងសាកមកពេញប្រហែលជាខ្ទង់15ដុល្លារទេបងប្អូនមិនដល់ផងបាទ15ដុល្លារទេអញ្ចឹងវាសំចៃយើងមែនតើហើយយើងជិះបានរហូតដល់650គីឡូបើយើងជិះក្នុងក្រុងត្រឹមតែមួយថ្ងៃអឺ20 30គីឡូបងប្អូនអាចគុណចែកមើលទៅវាជិះបានយ៉ាងអន់ណាក៏កន្លះខែដែរហើយចំណាយតែ5 10រៀលអញ្ចឹងបើយើងជិះឡានសាំងវិញវា វាអស់ច្រើនបងប្អូនណាយ៉ាងអន់ណាកុំ100 150ដែរហើយប៉ុន្នេះបាន option កប់ហ្មងបើយើងមានកងក្មេងមានអីផ្សេងៗចង់ដាក់គេងក្នុងហ្នឹងក៏វាអត់មានដូចថាភីសាំងចូលហើយយើងប្រឆេះចោលអីផ្សេងៗយើងអាចទាញភ្លើងមកប្រើនៅក្រៅបានហើយជិះស្ងាត់អត់ត្រូវការដូរប្រេងម៉ាស៊ីនដូរអីទេការថែទាំមួយឆ្នាំម្ដងអញ្ចឹងវាច្រើនណាស់បងប្អូនណាច្រើនអត្ថប្រយោជន៍ដែលយើងទទួលបានពីវាវិញអញ្ចឹងព័ត៌មានបន្ថែមបញ្ជាក់ម្ដងទៀតបងប្អូនអាចតំណងមកបានហើយរថយន្តរបស់យើងยังមានច្រើនបងប្អូនណានេះខ្ញុំ review តែមួយសិនទេអឺមិន review បងប្អូននិយាយប្រាប់ត្រួសត្រាសអញ្ចឹងណាខ្ញុំអត់មែនអ្នក review ទេគាត់ថាដឹងប៉ុណ្ណាចែកម្លែកគ្នាយើងប៉ុណ្ណឹងអញ្ចឹងវាមាន20000ជាង2 3 20000ស្ដើង20000ជាង60000ជាង30000ស្ដើង50000ជាងអីមានទាំងអស់ហើយអានេះវាខ្ទង់30ជាងបងប្អូនតម្លៃសមរម្យអញ្ចឹងបងប្អូនដែលគាត់ចង់បានអីអាចតំណងមកបានហើយប្រភេទនេះខ្ញុំបញ្ជាក់ម្ដងទៀត Aion V Luxury បងប្អូនណាបាទអរគុណបងប្អូនទាំងគ្នាបាទ។